Ồ, ấy kia nâng. À nắng phai đã giờ anh ăn score này. Ồ, phai nó còn đặt với chia nâng mà nhúm squat à? Hay mạch bàn viên nó nâng. Chồng ở đăng mền tên mình khải bay ngay đọc buôn nắng kia kê và rồi bị thi phai đấy á. Hay cho mạch bàn kia thơ phai để hai phai để nó bắt cá lao rồi xa na kì. Chân nó đang còn nợ đọc 4 phai tập ban do tập ra đòi chân triệt buôn nẹ cứ tìm mũi chân triệt chân bồ rán chân triệt Egypt chân triệt Babylon nâng chân triệt điều bồ ránពួកគាត់ទាំង4នោះត្រូវបានរកឃើញផាយមែនតែពួកគាត់មិនបានរកឃើញនិមិត្តសញ្ញាឬទូរលេខរបស់ផាយទេដូចនេះហើយនៅពាក់កណ្ដាលឆ្នាំ200មានកណិតវិទូម្នាក់ឈ្មោះលោក Archimedes នេះគឺជារូបរបស់គាត់ត្រូវបានរកឃើញទូរលេខរបស់ផាយគឺ 3.14 ប៉ុន្តែនៅពេលនោះលោក Archimedes មិនបានរកឃើញនិមិត្តសញ្ញារបស់ផាយទេទើបនៅឆ្នាំ1706លោក William Jones ក៏ត្រូវបានរកឃើញនិមិត្តសញ្ញារបស់ផាយដូចនេះអ្នកដែលបានរកឃើញនិមិត្តសញ្ញារបស់ផាយគឺលោក William Jones រីឯអ្នករកឃើញទូរលេខរបស់ផាយគឺលោក Archimedes អូខេឥឡូវនេះខ្ញុំដឹងពីប្រវត្តិរបស់ផាយហើយតែខ្ញុំសុំមួយទៀតមើលតើផាយមានចំនួនទូរលេខប្រមាណផាយមានទូរលេខច្រើនរាប់មិនអស់នេះគឺជាទូរលេខរបស់វាប៉ុន្តែគេយកទូរលេខរបស់វាត្រឹមតែ 3.14 ចុះផាយមានរូបរាងម៉េចហើយគេធ្វើសកម្មភាពអីខ្លះនឹងថ្ងៃផាយដេហ្នឹងផាយមានរូបរាងរង្វង់មិនថារង្វង់នោះទូចឬក៏ធំនោះទេគឺផលចែករបស់វាទាំងអស់គឺស្មើ 3.14 នៅថ្ងៃផាយដេនោះមានសកម្មភាពជាច្រើនដូចជា1ការប្រកួតដុតនំផាយទី2ការប្រកួតសរសេរលេខផាយដោយអ្នកណាដែលសរសេរលេខផាយបានច្រើនជាងគេគឺជាអ្នកឈ្នះហើយនឹងមានសកម្មភាពផ្សេងៗជាច្រើនទៀតនៅក្នុងវីដេអូមួយនេះខ្ញុំនឹងយកទូរលេខរបស់ផាយមួយចំនួនមកឲ្យអ្នកនរគ្នាមើលនេះគឺជាទូរលេខរបស់ផាយមួយចំនួនទូរលេខរបស់ផាយមានច្រើនជាងរាប់រយរាប់ពាន់លានហើយនៅក្នុងវីដេអូមួយនេះគឺគ្រាន់តែមួយចំនួនទូចតែប៉ុណ្ណោះតើអ្នកនរគ្នាគិតដូចម្ដេចចំពោះទូរលេខរបស់ផាយមួយនេះអូខេឥឡូវនេះខ្ញុំនឹងលើកឧទាហរណ៍នៅក្នុងផាយដេហ្នឹងនៅក្នុងជីវិតពិតទី1ដូចជា rim basketball វាមានរាងជារង្វង់ហើយនៅពេលដែលយើងយករង្វង់ហ្នឹងវាស់ចេញជាផលចែកទៅគឺស្មើ 3.14 អូខេអ្នកទាំងអស់គ្នាហើយនេះគឺជារង្វង់ទី2ដែលផលចែករបស់វាគឺស្មើ 3.14 ដូចគ្នាហើយនេះគឺជារូបទី3ដែលផលចែករបស់វាស្មើ 3.14 ហើយនេះគឺជារូបទី4ដែលផលចែករបស់វាគឺស្មើ 3.14 ដូចគ្នាហើយនេះគឺជារូបទី5គឺផលចែករបស់វាស្មើ 3.14 ព្រោះវាជារង្វង់ជាចុងក្រោយនេះអ្នកនរគ្នាមានដឹងអត់ខ្ញុំអាចចាំលេខផាយបានច្រើនខ្ទង់ណាគឺ 3.14 159 26 53 58 97 93ជាចុងក្រោយអ្នកទាំងអស់គ្នាកុំភ្លេចចូលរួមអបអរសាទរក្នុងពិធីផាយដេទាំងអស់គ្នាបាយបាយ